ហើយយ៉ាង Pharma Cambodia គឺជាក្រុមហ៊ុនដែលឈានមុខគេក្នុងការចែកចាយឱសថនៅកម្ពុជាឥឡូវនេះចូលដល់ព័ត៌មាននៅខេត្តពោធិ៍សាត់មួយលោកចតាបាទជើញរឿងនេះកន្លងមកភ្នាក់ងារយើងគាត់បានទៅមានផ្ដល់រូបភាពហើយប៉ុន្តែគាត់ថាចាំមើលបន្តិចមើលតើអាជ្ញាធរឃុំប្រម៉ោយនឹងគាត់មានការបង្ក្រាបទប់ស្កាត់អត់ដល់ពេលអត់ទេឥឡូវគាត់សុំឲ្យយើងមានការផ្សព្វផ្សាយគេថាមេខ្លោងកាប់បំផ្លាញព្រៃចាប់យកដីជាកម្មសិទ្ធិឈ្មោះនីនិងឈ្មោះសឿនគឺគ្មានអាជ្ញាធរនិងមន្ត្រីបរិស្ថានណាទៅបង្ក្រាបទេណែវាឆ្ងាញ់កន្លែងហ្នឹងណាបាទកាប់បំផ្លាញព្រៃចាប់យកដីលុបចាប់យកដីកម្មសិទ្ធិទេអត់មានអាជ្ញាធរណាទៅបង្ក្រាបទៅទប់ស្កាត់ទេលោករាយផុនភ្នាក់ងារអនឡាញយើងផ្ដល់ព័ត៌មានអំពីប្រជាពលរដ្ឋនិងមន្ត្រីភូមិឈ្មោះនីនិងឈ្មោះសឿនជាមេខ្លោងកាប់បំផ្លាញព្រៃចាប់យកដីជាកម្មសិទ្ធិនិងលក់ដើម្បីបានចំណូលផ្ទាល់ខ្លួនជាច្រើនហិកតានៅភូមិម៉ុងការីឃុំប្រម៉ោយស្រុកវាលវែងខេត្តពោធិ៍សាត់លោករាយផុនភ្នាក់ងារបញ្ជាក់ថាព្រៃតំបន់អភិរក្សភ្នំក្រវាញការពារដោយមន្ត្រីបរិស្ថានប៉ុន្តែមេខ្ចលនាំគ្នាចូលកាប់ព្រៃគឺគ្មានមន្ត្រីបរិស្ថាននិងអាជ្ញាធរណាមកបង្ក្រាបអ្វីទេឈ្មោះនីនិងឈ្មោះសឿនជាមេខ្លោងកាប់បំផ្លាញព្រៃឈើគាត់តែងតែអួតអាងថាការតំណាក់តំណងរវាងអាជ្ញាធរនិងមន្ត្រីបរិស្ថានមិនមានបញ្ហាទេអញ្ចឹងគាត់ចលនាឲ្យប្រជាពលរដ្ឋដែលចង់បានដីធ្លីបានផ្ដល់ផលប្រយោជន៍គាត់តិចតួចគាត់នាំទៅកាប់តតគ្នានៅក្នុងព្រៃអភិរក្សរបស់ខាងបរិស្ថានគេគ្រប់គ្រងនោះបាទអញ្ចឹងបញ្ហានេះសូមឲ្យលោកស្រីមេឃុំប្រម៉ោយអភិបាលស្រុកវាលវែងមេតាចូលទៅមើលផងឥឡូវមានរូបភាពហើយឃើញទេដួលព្រៃដួលអីខ្ទេចខ្ទីអស់ហើយហើយទី1បំផ្លាញព្រៃឈើគម្របព្រៃទី2យកដីលក់ទី3អាចធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនអ្នកដែលចូលទៅបំផ្លាញព្រៃហ្នឹងអញ្ចឹងបើលោកស្រីមេឃុំប្រម៉ោយអភិបាលស្រុកវាលវែងបានឃើញបានលឺព័ត៌មាននេះហើយសូមអញ្ជើញទៅចំណាត់ការដល់ជនខលខូចផងតែបើស្នាបើកឲ្យកាត់សូមឲ្យកាត់ទាំងអស់គ្នាទៅព្រោះប្រជាពលរដ្ឋនៅក្នុងក៏គាត់មានការទូមនោះដែរគាត់ចង់បានដីគាត់ចង់បានឈើយកមកធ្វើផ្ទះឯនៅខាងក្រៅគាត់ចង់បានដីរំនៅឋានគាត់ចង់បានដីចំការបើមិនត្រូវជាមួយមេខ្យល់២នាក់ហ្នឹងទេគឺចូលលំបានទេហើយមេខ្យល់២នាក់លោករាយផុនភ្នាក់ងារយើងបានបញ្ជាក់ថាឈ្មោះនីនិងឈ្មោះសឿនហ្នឹងគឺត្រូវជាមួយអាជ្ញាធរដែនដីនិងមន្ត្រីបរិស្ថានបាទពិតមិនពិតសូមអញ្ជើញបំភ្លឺតាមលេខទូរស័ព្ទនៅតាមកញ្ចក់ទូទស្សន៍យើងនេះដើម្បីយើងផ្សព្វផ្សាយព័ត៌មាននេះឲ្យមានការស៊ីជម្រៅដែរប៉ុន្តែយើងឃើញជាក់ស្ដែងហើយការបំផ្លាញព្រៃឈើនេះគឺទ្រង់ទ្រាយធំណាស់ហើយអាជ្ញាធរដែនដីលោកស្រីមេឃុំនិងមន្ត្រីបរិស្ថានដែលការពារតំបន់អភិរក្សហ្នឹងគឺមិនបានខ្វាត់ជន់ល្មើសទេបញ្ហានេះយើងតាមដានបន្តទៀតហើយភ្នាក់ងារយើងក៏គាត់ថានឹងព្យាយាមតំណាក់តំណងជាមួយមន្ត្រីបរិស្ថានក្រៃលោកលោកមិនដឹងលោកកន្លែងទៅឡើងមកប្រជុំនៅភ្នំពេញអញ្ចឹងណាហើយបាទលោកស្រីឃុំហ្នឹងគាត់ជាស្ត្រីក្រៃប្រគាត់មហានចូលព្រៃគាត់មិនដឹងអញ្ចឹងលោករាយផុនថាគាត់នឹងព្យាយាមតាក់ទងដើម្បីជួយផ្ដល់ព័ត៌មានឲ្យអាជ្ញាធរនិងមន្ត្រីបរិស្ថានដែរបាទអញ្ចឹងបានន័យថាទាំងមន្ត្រីបរិស្ថានទាំងរដ្ឋបាលព្រៃឈើទាំងលោកស្រីមេឃុំប្រម៉ោយហើយទាំងលោកអបាលស្រុកវាលវែងបាទរួមដៃគ្នាទៅមើលផងបាទឥឡូវនេះឈ្មោះពីរនាក់ដែលជាមេខ្យល់ហ្នឹងគេកំពុងតែមើលងាយអស់លោកហើយព្រោះអស់លោកវាចោលប្រសិទ្ធបានឲ្យពួកវានឹងធួតក្បាលអស់លោកបានអញ្ចឹងពីរនាក់ឈ្មោះនីនិងឈ្មោះសឿនហ្នឹងគេធ្វើអ្វីស្រាច់តែអំពើចិត្តបានន័យថាគេមានសិទ្ធិគេត្រួតក្បាលរបស់អស់លោកទាំង4កន្លែងហ្នឹងត្រួតក្បាលលោកប្រធានបតឋានមេព្រៃនិងមេឃុំប្រម៉ោយក៏ដូចជាអាបាស្រុកវាវែងព្រោះថាប្រជាកសិករអ្នកនេសាទក្តីប្រជាពលរដ្ឋក្តីគាត់បានទៅកាប់គឺថាបើមិនឆ្លងកាត់ឈ្មោះនីនិងឈ្មោះសឿននឹងទេមិនឲ្យលុយពីអង្គទេគឺកាប់មិនបានទេប៉ុន្តែបើសិនជាមានការឯកភាពពីពីរអ្នកនឹងហើយមន្ត្រីអស់លោកអត់បញ្ហាបាទគឺអស់លោកអត់ដឹងឲ្យទាំងអស់អញ្ចឹងបែរថាអ្នកដែលធ្វើភ្ជុះធ្វើភ្លៀងគឺឈ្មោះនឿនឈ្មោះនីនិងឈ្មោះសឿននឹងមិនដឹងជាគាត់អាចស៊ីសុខជាមួយប្រជាជនដែលគាត់ចង់បានដីកាប់ឆ្ការនឹងបានលុយតិចតួចយកទៅចែកគ្នាចាយយ៉ាងម៉េចគឺខ្ញុំអត់ដឹងទេប៉ុន្តែដើម្បីរក្សាតម្លៃនៃមន្ត្រីរាជការ
sôm ở lục bà khang bà than khang mê prey khang mê khung bà máu nâng lục à bà sọc về ven từ mơ pi nã nâng chmua pi nã nâng là chmua ni nâng chmua xưa nâng ta quạt chỉ say bàn quạt bà hơn mày mà chẳng đầm bay cái cầm ai cái vai đầm lái thai dương ở à nhà thôi dương sầm mặt cách dương ăn bà dương cho tới tư bà cho tới mơ cầm ai chmua bàn chết đi bà ngày muốn lấy lưu sâu nè nghe dương lục rai phun quạt mình chia tha lục say mê khung nâng ថាលោករៃផុននឹងផ្ដល់ព័ត៌មានលោករៃផុនគាត់ហោះនៅក្នុង Facebook គាត់បាទបាទអញ្ចឹងថាបោះព័ត៌មានមិនពិតប៉ុន្តែដល់ពេលព្រៃឈើដួលហើយលោករៃផុនបញ្ជាក់ឈ្មោះថាឈ្មោះនីហើយឈ្មោះសឿនហ្នឹងគឺជាសន្តិសុខភូមិទៀតណោះអូមួយប្រជាជននីហ្នឹងប្រជាជនសឿនហ្នឹងជាសន្តិសុខភូមិទៀតលោកមេឃុំលោកស្រីមេឃុំអត់ចំណាត់ការទេបែរទៅທາງការផ្សព្វផ្សាយព័ត៌មានមិនពិតឥឡូវរូបភាពលោកស្រីមេឃុំប្រម៉ោយមើលទៅដួលព្រៃមានចនៀកឈើមានអីចម្រៀកឈើមានអីចឹងលោកស្រីអញ្ជើញទៅមើលផងហើយលោកស្រីចង់បំភ្លឺវិញឃើញលេខទូរស័ព្ទនៅក្នុងកញ្ចក់ទូទួយើងលោកស្រីអាចបំភ្លឺបានឬក៏តាមរយៈភ្នាក់ងារយើងប្រចាំនៅខេត្តពោធិ៍សាត់នឹងក៏បានដែរការផ្សព្វផ្សាយព័ត៌មាននេះគឺការចូលរួមទប់ស្កាត់ភាពអនាធិបតេយ្យរបស់ប្រជាពលរដ្ឋឬក៏អ្នកដែលលោភលន់មួយចំនួនមន្ត្រីរាជការយើងដែលលោភលន់មួយចំនួនដែលទៅបំផ្លាញព្រៃឈើកាប់លក់ដូរនិងយកធ្វើជាកម្មសិទ្ធិអញ្ចឹងបើសិនណាលោកស្រីមានចំណាត់ការមានឆន្ទៈក្នុងការទប់ស្កាត់ការបំផ្លាញព្រៃនៅក្នុងតំបន់របស់លោកស្រីគ្រប់គ្រងដែលឃុំប្រម៉ោយស្រុកវាវែងខេត្តពោធិ៍សាត់ហ្នឹងលោកស្រីអញ្ជើញទៅមើលផងហើយបើស្រាររឿងនេះមិនពិតទេយើងនឹងឲ្យភ្នាក់ងារយើងចេញផ្សាយព័ត៌មានបំភ្លឺជូនលោកស្រីវិញតែបើរឿងពិតហើយមេត្តាទប់ស្កាត់ផងបាទតិចលោកស្រីមេឃុំប្រម៉ោយគាត់ថាគាត់ចង់ធ្វើបាបលោករៃភុនដែលជាភ្នាក់ងាររាយការណ៍វិញគាត់ថាអីអាហ្នឹងមិនមែនគេកាប់ទេណាមិនឈ្មោះនេះសន្តិសុខដឹកនាំកាប់ទេណាគឺអាហ្នឹងគេខ្យល់ខ្ជុះយប់មិនគេដួលគាត់ធ្វើបាយការប្រាប់ទៅលោកច្បាយស្រុកណាខ្លាចគាត់ធ្វើបាយការអញ្ចឹងព្រោះឥឡូវសម្បូរណាគាត់ទិញតែទឹកថ្នាំយកមកលាបពណ៌ពឹបបាទតាមពិតប្រជាពលរដ្ឋដែលក្រោមការគ្រប់គ្រងរបស់ឈ្មោះនេះឈ្មោះសឿនគាត់ឲ្យប្រជាពលរដ្ឋទៅកាប់ហើយប្រជាពលរដ្ឋបងលួយឲ្យគាត់បាទកាប់មិនមែនខ្យល់ទេតិចរាយការណ៍ថាខ្យល់ដួលសោះព្រៃឈើហ្នឹងបាទហើយស្អប់រោគរាយភុនថាំរាយភុនរាយការខុសតាមពិតអាហ្នឹងខ្ជុះដួលរលំដើមឈើទេបាទតិចរាយការណ៍អញ្ចឹងបើរាយការណ៍អញ្ចឹងទៀតអត់ជឿទេបាទពួកគេទៀតអត់ឃើញធានអឹមក៏មានភ្នែកមើលដែររាយការណ៍រាយការណ៍ច្បាស់ហើយម្នាក់ហ្នឹងជាសន្តិសុខនៅភូមិទៀតហើយម្នាក់ទៀតជាប្រជាជនពីរនាក់ហ្នឹងជាអ្នកបំផុសអញ្ចឹងជាមួយនឹងអាជ្ញាធរអញ្ចឹងបានថាពីរនាក់នេះជាអ្នករកប្រយោជន៍ឲ្យលោកមេឃុំប្រម៉ោយហើយតាមការសង្ស័យបាទមិនហ៊ានចោទប្រកាន់ទេគាត់សង្ស័យទេបាទប៉ុន្តែបើមិនចង់ឲ្យគេមានការរិះគន់ហៅពីរនាក់ទៅហើយប្រឈប់សកម្មភាពពីរនាក់ទៅថាឈប់នាំប្រជាជនឈប់ចលនាប្រជាជនឈប់យកលុយប្រជាជនពីការយុញញងឲ្យចូលទៅកាប់ប្រជាជនហ្នឹងកាប់ទៅត្រៀមយកដីបាទហ្នឹងវាចាប់ហើយ